ខ្ញុំសង្កេតមើលបងនៅពេលដែលខ្ញុំលក់ម៉ាស៊ីននេះទៅជូនបងបងគាត់បានយកទៅប្រើអត់ដែលមានបញ្ហាអីទេបងកន្លងមកអញ្ចឹងបានន័យថាវាពិតជាល្អរបស់គេមែនណាបងខ្ញុំថាល្អគឺល្អរបស់គេមែនហើយបងបងដែលគាត់យកទៅដល់គាត់ប្រាប់ខ្ញុំវិញថាគឺពេញចិត្តហ្មងដូចអីដែលគាត់ចង់បានហ្មងអីវ៉ាន់ល្អកាន់នៅដៃស្អាតល្អហើយប្រើបានធន់យូរទៀតបងប្រើអត់ងាយខូច ម៉ូទ័រវាបងម៉ូទ័រវានៅពេលដែលបងប្រើយូរខ្លាំងពេកវានឹងក្តៅគប់ពេលសម្រាប់ខ្លួនវាការពារអត់ឲ្យឆេះម៉ាស៊ីនខូចអញ្ចឹងពេលដែលម៉ាស៊ីនចុះត្រជាក់វិញបងយកមកប្រើទៀតបានប៉ុន្តែវាក៏មិនងាយគប់ពេលដែរបងម៉ូទ័រវានេះត្រឹមតែចិញ្ច្រាំសាច់យើងស្លធ្វើម្ហូបដូចស្ងោរម្រះឬក៏ចិញ្ច្រាំសាច់ក្លុកមួយពងមាន់ពងទានេះតាមមួយផ្លែទេបងលឿនមែនតើបងខ្ញុំម៉ាក់ខ្ញុំអីក៏កិនក៏ប្រើផ្ទាល់ខ្លួនឯងដែរបងព្រោះត្រូវការតេស្តអីវ៉ាន់ជូនបងបងមើលឡបងព្រោះខ្ញុំកិនខ្ទឹមសនេះលឿនមែនតើហើយពេលមានម៉ាស៊ីននេះឲ្យបងមិនពិបាកទេបងចិញ្ច្រាំសាច់ចិញ្ច្រាំខ្ទឹមសអីនាំតែហត់នាំតែពិបាកនាំតែពងដៃទេបង ប្រើម៉ាស៊ីននេះលឿនលឿនងាយងាយម៉ាស៊ីននេះបងយកទៅអាចកិនរបស់តុនតុនណាបងឲ្យតែរបស់តុនតុនអាចប្រើបានកិនបបរគុនក្មេងកិនបបរមនុស្សចាស់អាចប្រើបានណាបងហើយម៉ាស៊ីននេះខ្ញុំមាននៅក្នុងស្តុកមានຂະຫນាត1លីត្រកែវថ្មຂະຫນាត1លីត្រ8ខ្ញុំមានកែវថ្មកែវអ៊ីណុកຂະຫນាត3លីត្រខ្ញុំមានកែវអ៊ីណុកណាបងតម្លៃល្អសមរម្យមានធានាលើការជួសជុលជូនរយៈពេល1ឆ្នាំ ថ្ងៃ